រដ្ឋបាលខេត្តកំពង់ឆ្នាំងរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋខូបលើកទី10នេះព្រឹកថ្ងៃសៅរ៍5រោចខែអាសត់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី15ខែតុលាឆ្នាំ2022រដ្ឋបាលខេត្តកំពង់ឆ្នាំងបានរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធគម្រប់ខួប10ឆ្នាំនៃការយាងចូលទីវង្គតព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋដោយបានប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងឯកឧត្តមសៀវរុនសមាជិកក្រុមប្រឹក្សាខេត្តព្រមទាំងមានការនិមន្តព្រះមន្ត្រីសង្ខេតកំពង់ឆ្នាំងនិងលោកស្រីជាថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តផងដែរពិធីគោរពព្រះវិញ្ញាណក្ខន្ធគម្រប់ខួប10ឆ្នាំបានប្រព្រឹត្តទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដោយបានធ្វើពិធីបង្សុកូលឧទ្ទិសបួងសួងថ្វាយនៅព្រះរាជកុសលព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋព្រះមហាវីរក្សត្រទ្រង់បានយាងចូលទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012មកដល់ឆ្នាំ2022នេះជាខួបលើកទី10ក្នុងរយៈពេល10ឆ្នាំមកនេះព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋបានឃ្លាតចាកឆ្ងាយពីកូនចៅចៅទួតនិងប្រជារាស្ត្រពិតមែនប៉ុន្តែភក្តីភាពសេចក្តីនឹករលឹកគោរពស្រឡាញ់បាននៅជាប់នឹងដួងចិត្តរបស់កូនខ្មែរគ្រប់រូបជាមួយនេះស្នាព្រះហស្តរបស់ព្រះអង្គដ៏ច្រើនសន្ធឹកសន្ធាប់ដែលបានបន្សល់ទុកសម្រាប់កូនចៅប្រជារាស្ត្រក្នុងការកសាងស្ថាបនានិងការអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យតាំងនាមឋានៈដឹកនាំនិងមន្ត្រីរាជការទាំងអស់ឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងបានសម្ដែងនឹងការគោរពដឹងគុណដ៏ខ្ពង់ខ្ពស់បំផុតថ្វាយចំពោះព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនិងសូមក្រាបថ្វាយព្រះពរដល់ព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គបានយាងទៅសោយសុខនៅឋានសួគ៌ានិងសូមកម្ពុជាទទួលបានតែសុខសន្តិភាពវិបុលភាពនិងរីកចម្រើនជានិច្ចនិរន្តរ៍នៅក្នុងឱកាសនោះឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងក្រុមប្រឹក្សាខេត្តនិមន្តព្រះមន្ត្រីសង្ឃ8អង្គដើម្បីរបបាតបាំងស្គូលនិងចែកជូនថវិកាដល់យាជីផងដែរ